ិទ្យុខ្មែរអន្តរជាតិ Video FM សូមជូនកម្មវិធីវេទិកាសង្គមនិងនយោបាយសូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តដែលកំពុងតែបើកស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុវិយោដែលផ្សាយផ្ទាល់ពីរាជធានីភ្នំពេញព្រេកង់ 105.5 MHz ផ្សាយបន្តខេត្តព្រះសីហនុព្រេកង់ 102.5 និងបន្តខេត្តបាត់ដំបងនិងខេត្តសៀមរាបដែលមានព្រេកង់រួមគ្នា 88 FM ស្វាគមន៍ប្រិយមិត្តដែលកំពុងតែបើកស្ដាប់តាមរយៈគេហទំព័ររបស់វិទ្យុវិយោដែលមានអាស័យដ្ឋាន www.vayofm.com ចា៎នេះគឺជាកម្មវិធីវេទិកាសង្គមនិងនយោបាយដែលមានដំណើរការផ្សាយតរៀងរាល់ថ្ងៃពុធចាប់ពីវេលាម៉ោង10រហូតដល់ម៉ោង11នៅក្នុងថ្ងៃនេះលោកនាងនឹងបានជួបនាងខ្ញុំឆេងសរុយ៉ាជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីសម្រាប់ប្រធានបទដែលលើកឡើងនៅក្នុងកម្មវិធីវេទិកាសង្គមនិងនយោបាយនៅក្នុងថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងច្បាប់ឬក៏នយោបាយកំពុងតែចាស់ជ្រលោកច្រឡំគ្នាទៅលើករណីដកដំណែងលោកសំរងស៊ីសម្រាប់វិក្កមិនដែលចូលរួមនៅក្នុងថ្ងៃនេះមានលោកសុកអេសានដែលជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកអ៊ូវិរៈប្រធានវេទិកាអនាគតរួមជាមួយនឹងលោកសូចថាដែលជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនិងនយោបាយចាសសូមជម្រាបសួរចាសបាទជម្រាបសួរបាទចេះតកតងទៅនឹងប្រធានបទនៅក្នុងថ្ងៃនេះតែម្ដងមុននឹងឈានចូលទៅដល់ការពិភាក្សាគ្នានាងខ្ញុំសូមផ្ដើមជាសេចក្តីបន្តិចពាក់ព័ន្ធទៅនឹងប្រធានបទចាស់ឃើញថាកាលពីថ្ងៃសុក្រទី13វិច្ឆិកាកន្លងមកនេះតុលាការក្រុងភ្នំពេញបានចេញដីកាបង្គាប់ឲ្យចាប់ខ្លួនលោកសំរងស៊ីដែលជាប្រធានគណៈបក្សសង្គ្រោះជាតិពីបទបរិហាគេលោកហៅណាំហុងដែលជារដ្ឋមន្ត្រីក្រសួងការបរទេសជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងដែលការបង្គាប់ឲ្យចាប់ខ្លួនលោកសំរងស៊ីគឺជាការចាប់ដ้ามអនុវត្តសាក្រមតាំងពីជាង4ឆ្នាំមុនជាការក៏សម្គាល់លោកសំរងស៊ីក៏បានលើកពេលមេតភូមិនិវត្តដែលក្រុងនឹងធ្វើនៅថ្ងៃច័ន្ទកន្លងមកនេះថ្ងៃច័ន្ទគឺជាថ្ងៃដែលលោកហេងសំរិនប្រធានរដ្ឋសភាជាតិបានបញ្ចប់សមាជិកភាពជាសមាជិកសភារបស់លោកនឹងបន្ទាប់ពីក្រសួងហាផ្ទៃបានបង្កើតគណៈកម្មការពិសេសមួយដើម្បីតាមចាប់ខ្លួនលោកសំរងស៊ីតាមដីការរបស់តុលាការភ្នំពេញទស្សនវិជ្ជាច្បាប់ឬក៏នយោបាយគឺជាអ្វីដែលយើងបានឮនៅក្នុងរយៈពេលចុងក្រោយនេះសម្រាប់គណៈបកប្រជាជនបានប្រកាសម្ដងហើយម្ដងទៀតថាដីការបង្គាប់ឲ្យចាប់ខ្លួនលោកសំរងស៊ីគឺមិនជាប់ពាក់ព័ន្ធទៅនឹងចាស់អធិបុលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬក៏គណៈបករបស់ខ្លួននោះទេក៏ប៉ុន្តែតកតងទៅនឹងការលើកឡើងនេះត្រូវបានបដិសេធដោយគណៈបកសង្គ្រោះជាតិនិងអ្នកវិភាគក៏ដូចជាអ្នកតាមដាននៅបញ្ហាសង្គមមួយចំនួនផងដែរចាស់ជីកិច្ចចាប់ផ្ដើមនៅក្នុងកម្មវិធីនេះខ្ញុំមានសំណួរទៅកាន់លោកសូចន្ទាដំបងចាស់លោកសូចន្ទាលោកយល់យ៉ាងណាដែរចំពោះការលើកពីទស្សនវិជ្ជាច្បាប់នៅក្នុងការចេញនៃការចាប់ខ្លួនលោកសំរងស៊ីក៏ដូចជាការបញ្ចប់នៅតំណែងជាសមាជិកភាពជាសមាជិកសភាចាស់សូមជើញជាបឋមសូមគោរពបងប្អូនជើងរួមជាតិហើយគ្រប់វាគ្មិននៅក្នុងកម្មវិធីនេះផងក៏ពិតទៅបើយើងធ្វើការពិនិត្យនៅក្នុងស្ថានភាពដែលយើងដែលកម្ពុជាយើងបានឆ្លងកាត់ប្រមាណរយៈពេលចុងក្រោយយើងឃើញថាកម្ដៅនយោបាយកើនឡើងខ្លាំងដែលយើងឃើញថាទាំងអង្គការនៅក្នុងស្រុកហើយសហគមន៍អន្តរជាតិហើយថ្មីៗនេះថ្ងៃ17នេះយើងឃើញមានអគ្គលេខាធិការអង្គការសហវិជាទៅបានចេញសេចក្តីប្រកាសសេចក្តីថ្លែងការណ៍មួយដែលពាក់ព័ន្ធនឹងការព្រួយបារម្ភទៅលើស្ថានភាពចុងក្រោយនៃកម្ពុជាចា៎បើយើងពិនិត្យទៅមើលទិដ្ឋភាពយើងឃើញថាទិដ្ឋភាព2ដែលកំពុងតែប្រឈមគឺទី1ទិដ្ឋភាពច្បាប់ទី2គឺទិដ្ឋភាពនយោបាយទិដ្ឋភាពច្បាប់យើងឃើញថារដ្ឋសភាបានបញ្ចប់សមាជិកភាពរបស់លោកសំរងស៊ីពីសមាជិករដ្ឋសភាក៏ប៉ុន្តែបើយើងធ្វើការពិនិត្យនៅក្នុងច្បាប់ទៅយើងឃើញថាការមោកភាពអភ័យឯកសិទ្ធិជាអ្នកតំណាងរាស្ត្រយើងអត់ឃើញមានត្រាណាមួយដែលចែងច្បាស់ថាតើមោកភាពដោយវិធីណាទេយើងឃើញតែមានត្រា80នៃរដ្ឋធម្មនុញ្ញដែលចែងយ៉ាងច្បាស់អំពីការការពារអ្នកតំណាងរាស្ត្រមានន័យថាអ្នកតំណាងរាស្ត្រមានអភ័យឯកសិទ្ធិវាលែងថាករណីមួយគត់ដែលអ្នកតំណាងរាស្ត្រត្រូវបានចោទប្រកាន់ដោយមិនមានការដកភ័យឯកសិទ្ធិចា៎ជាមុនគឺបាត់ល្មើសជាក់ស្ដែងក៏ប៉ុន្តែនៅក្នុងករណីនេះយើងឃើញថាមិនមែនជាបាត់ល្មើសជាក់ស្ដែងទេអានឹងទី1ទី2យើងឃើញថាការបញ្ចប់តួនាទីនឹងបុព្វសិទ្ធិរបស់លោកសំរងស៊ីវាហាក់ដូចជាតម្លៃនៃអភ័យឯកសិទ្ធិហ្នឹងមានតម្លៃទាបនៅកម្ពុជាពីព្រោះយើងឃើញថាវាភាពជាតំណាងរាស្ត្រដែលមានអភ័យឯកសិទ្ធិដែលការពារដោយច្បាប់ហើយត្រូវបានរដ្ឋសភាបានបញ្ចប់ដោយងារយ៉ាងនេះនេះចំណុចមួយដែរមួយទៀតយើងឃើញថា
ទស្សនវិជ្ជាច្បាប់ដែរករណីដែលបើសិនជាលោកសំស៊ីមានទោសទណ្ឌតាមមូលហេតុអីបានជាសមាជិកគណៈកម្មការជាតិរៀបចំការបោះឆ្នោតទទួលស្គាល់លោកសំរងស៊ីនៅឆ្នាំ2014ជាសមាជិករដ្ឋសភាចា៎នឹងទី1ទី2ជាងឃើញថាស្ថាប័នរដ្ឋសភាដែរបានទទួលស្គាល់លោកសំរងស៊ីជាសមាជិករដ្ឋសភាក្នុងនោះយើងឃើញថាសមាជិករដ្ឋសភាទាំង123រូបក៏ចូលរួមចំណុចទី3យើងឃើញថាស្ថាប័នមួយទៀតដែលជាស្ថាប័នកម្ពុជាយើងឃើញថាជាស្ថាប័នរាជបល្ល័ង្កដែលមានព្រះអង្គព្រះមហាក្សត្រជាអ្នកដើរតួសំខាន់យើងឃើញថានៅពេលដែលលោកសំស៊ីស្បត់ចូលកាន់តំណែងព្រះអង្គក៏យាងចូលរួមនៅពេលនេះដែរចា៎អញ្ចឹងមានន័យថាលោកសំស៊ីជាតំណាងរាជដែលស្របច្បាប់មានអភ័យអេកសិតហើយត្រូវបានការពារដោយច្បាប់ហើយបើយើងក៏លើកយកមកទិដ្ឋភាពនយោបាយវិញយើងឃើញថាអ្វីដែលកើតឡើងនេះជាការប្រឈមកម្លាំងពីរគឺកម្លាំងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងដែលយើងឃើញថាជានយោបាយមួយដែលមិនមែនជាបែបបត់នៃការប្រកួតប្រជែងដោយស្មោះត្រង់ទេហើយជាវប្បធម៌មួយនៃការសងសឹកវប្បធម៌នៃការវាយកំទេចដៃគូហើយដោយចាត់ទុកគ្នាជាសត្រូវនៅក្នុងនយោបាយហើយដែលយើងឃើញថានេះជាបែបបត់នៃការធ្វើនយោបាយរបស់អ្នកនយោបាយនៅកម្ពុជាតាំងពីបុរាណមកយើងអត់ទាន់ឃើញមានអាប់ដេតទេបាទចា៎អរគុណអំបញ្ញមិញគឺជាការលើកឡើងក៏ដូចជាទស្សនៈរបស់លោកអូសូចន្ទាឥឡូវនេះយើងងាកមកខាងលោកអ៊ូវរៈវិញម្ដងចាសសំណួរដដែលសម្រាប់លោកតើលោកយកឃើញយ៉ាងម៉េចដែរចំពោះករណីនេះចាបាទបើសិនជាកុំព្យូទ័រវាចាស់កំរិលទៅគេអាប់ដេតវាងាយស្រួលជាងអ្នកនយោបាយបើនិយាយពីរឿងយើងច្បាប់តាមពិតការដែលឲ្យលោកសមរស៊ីខ្លាយទៅជាតំណាងរាស្ត្រហ្នឹងគឺធ្វើបំពេញទៅលើច្បាប់រួចទៅហើយប៉ុន្តែដោយសារមានកិច្ចព្រមព្រៀងម្នាក់អត់ខ្វល់ពីរឿងច្បាប់តាមពិតលោកសំរងស៊ីអត់មានបញ្ជីឈ្មោះជាអ្នកបោះឆ្នោតទេហើយក៏គ្មានសិទ្ធិក្នុងការចូលឈ្មោះនៅពេលហ្នឹងប៉ុន្តែធម្មតានៅស្រុកយើងគេថាកម្បាលខ្វល់ដល់ពេលថ្ងៃក្រោយត្រូវដកលោកសំរងស៊ីក៏កម្បាលខ្វល់ក៏បំពានទៅលើច្បាប់ដែរអញ្ចឹងមិនក្នុងករណីហ្នឹងមិនយើងមិនទាន់យករដ្ឋធម្មនុញ្ញនិងស្មារតីរដ្ឋធម្មនុញ្ញនិងច្បាប់របស់យើងជាកំពូលនៅឡើយគឺយើងធ្វើតាមកលៈទេសៈហើយគណៈបកទាំងពីរក្នុងពេលដែលបានផលប្រយោជន៍ដើម្បីផលប្រយោជន៍រៀងៗខ្លួនគឺសិតតែទាំងពីរនេះគឺសុកចិត្តទាំងពីរនេះបំភ្លេចចោលពីខ្លឹមសារនៃច្បាប់កាលលោកសំរស៊ីយល់ព្រមធ្វើជាតំណាងរាស្ត្រហើយមានកិច្ចព្រមព្រៀងនឹងគេអបអរទាំងអស់គ្នាខ្ញុំរីករាយដោយសារការព្រមព្រៀងមួយដែលបំពេញទៅលើច្បាប់ហើយខ្ញុំថាថ្ងៃណាមួយករណីនឹងមកលងវិញហើយឥឡូវនេះគឺចាប់ដើមមកលងវិញដោយសារឥឡូវមានបំពេញដោយច្បាប់មួយទៀតទី2បើសិនជាយើងមើលពីស្មារតីរដ្ឋធម្មនុញ្ញនិងស្មារតីប្រជាធិបតេយ្យគ្មានពិភពលោកគ្មានប្រទេសមួយណាដែលគេអនុញ្ញាតឲ្យគណៈបកមួយទៅដកគណៈបកសមាជិកនៃគណៈបកមួយទៀតចេញពីសភាបានទេជាពិសេសជាភៀនប្រធានរបស់គណៈបកតាមពិតមានតែប្រជាប្រដ្ឋទេព្រោះអីការដែលគាត់ទទួលបានការបោះឆ្នោតគឺពីឆន្ទៈរបស់ប្រជាប្រដ្ឋហើយការទម្លាក់ទៅវិញគឺមានតែឆន្ទៈរបស់ប្រជាប្រដ្ឋមិនមែនឆន្ទៈរបស់គូបរិបកទេមិនមែន Arsenal លេងជាមួយ Chelsea Chelsea សុទ្ធអត់ព្រមចូលគាត់ខ្ញុំគាត់សម្រាប់ថាលើដកអ្នកចាំកាត់យើង Arsenal ចេញដាក់ណាផ្សេងដាក់ក៏បានតែអ្នកចាំកាត់យើងមួយនោះគាត់ឲ្យលេងយើងមានសិទ្ធិអញ្ចឹងទេតាមពិតក្នុងករណីនៃការប្រកួតប្រជែងគឺមានតែគណៈបកសង្គ្រោះជាតិទេជាអ្នកសម្រេចតើតើអ្នកណាគេជាអ្នកក្នុងអង្គុយក្នុងតួនាទីជាប្រធានគណៈបកឬមួយក៏តួនាទីនៃសមាជិកសភានោះចា៎នេះគឺបើសិនជាយើងមើលមែនទែនខ្ញុំនៅតែសោកស្ដាយព្រោះអីនយោបាយយើងមិនមែនតែនយោបាយទាំងប្រជាពលរដ្ឋជុំកាលយើងបានអ្នកនយោបាយអ្នកដឹកនាំបែបហ្នឹងដោយសារប្រជាពលរដ្ឋយើងក៏បែបហ្នឹងដែរណាយើងចូលចិត្តធ្វើខ្លួនជាអ្នកប្រយុទ្ធហើយយើងសើចូលចិត្តប្រយុទ្ធតែប្រយុទ្ធអត់មានអីតែពេលណាលោកលឿនត្រូវប្រកួតប្រជែងគ្នារឿងគំនិតរឿងអីធ្វើកើតទេត្រូវប្រយុទ្ធគ្នាត្រូវវាយគ្នាត្រូវតទល់គ្នាហើយក្នុងករណីគេមើលទាំងសងខាងគឺមានលក្ខណៈចរិតស្រដៀងគ្នាហើយអ្នកគ្រប់គ្រងទាំងសងខាងកន្លែងខ្លះក៏ប្រកែរឿងនឹងដូចគ្នាចូលចិត្តចង់តែខ្លាយទៅជាពូជអ្នកតស៊ូពូជអ្នកប្រយុទ្ធពូជអ្នកចម្បាំងប៉ុន្តែចុងបញ្ចប់គឺបានប្រកែនៅក្នុងដងរវាងខ្មែរនិងខ្មែរដែលធ្វើឲ្យយើងខាតបង់បើសិនយើងមើលពេលបច្ចុប្បន្ននេះខ្ញុំមិនដឹងថាអស់លោកមិនអ្នកណាគេអ្នកជំនាញណាដែលអាច
ប្រាប់ខ្ញុំថាតើការឆ្លោះគ្នាពេលបច្ចុប្បន្នជួយអីដល់មុខមាត់ប្រទេសកម្ពុជាក្នុងឆាកពិភពលោកការឆ្លោះគ្នាបច្ចុប្បន្ននេះនឹងជួយអីដល់ប្រទេសកម្ពុជាឬមួយក៏សេដ្ឋកិច្ចនៃប្រទេសកម្ពុជានៅពេលដែលពួកគាត់តែពីរអ្នកកំពុងឆ្លោះគ្នាកំពុងប្រយុទ្ធគ្នាកំពុងវាយគ្នាកំពុងខំគ្នាបែបនេះគឺអ្នកដែលភ័យខ្លាចជាងគេគឺអ្នករុស្ស៊ីគឺអ្នកដែលប្រកបអាជីវកម្មហើយចុងបញ្ចប់គឺសេដ្ឋកិច្ចយើងទាំងមូលហើយអ្នកប្រជាប្រដ្ឋទាំងមូលគឺជាអ្នកប៉ះពាល់ជាអ្នកខូចខាតចា៎អរគុណឥឡូវនេះងាកមកខាងលោកសុកអេសានដែលជាអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាវិញអំបញ្ញមិញលោកបានជ្រាបមួយចំនួនហើយពាក់ព័ន្ធទៅនឹងការលើកឡើងពីលោកសូចន្ទារួមជាមួយនឹងលោកឧបរៈសំណួរដដែលងាកមកខាងលោកសុកអេសានក្នុងនាមជាអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាលោកមានការឆ្លើយតបយ៉ាងណាដែរចំពោះសំណួរខាងលើហើយជាពិសេសគឺឆ្លើយតបទៅនឹងការលើកឡើងរបស់វាគ្មិនទាំងពីររូបចាសសូមអញ្ជើញបាទជាបឋមនេះសូមគោរពដល់បងប្អូនជនរួមជាតិលោកអ្នកស្ដាប់វិទ្យុវាយោហើយនឹងសូមគោរពដល់បងប្អូនទាំងពីរដែលជាវាគ្មិនបាទខ្ញុំយល់ថាសភាពការនយោបាយបច្ចុប្បន្ននេះគឺការបកស្រាយខុសៗគ្នាក្នុងតែរយៈពេលប្រមាណថ្ងៃនេះអញ្ចឹងខ្ញុំយល់ថាការបកស្រាយនេះទី1ផ្អែកទៅលើការយល់ដឹងរបស់បុគ្គលម្នាក់ៗទី2ផ្អែកទៅលើនិន្នាការនយោបាយដែរបាទអញ្ចឹងនេះការរកតែចំណុចរួមរកមិនបានឃើញទេតែខ្ញុំយល់ថាយើងត្រូវតែពីនិតមើលថាអង្គសេចក្តីអង្គហេតុនេះវាកើតមកពីណាមកអញ្ចឹងទេជាអត្តនោម័តរបស់ខ្ញុំខ្ញុំយល់ថាករណីឯកឧត្តមសំរំស៊ីដែលលេខាតឡាការចេញមកនេះវាផ្អែកទៅលើពាក្យបណ្ដឹងរវាងភាគីជាបុគ្គលនិងបុគ្គលទេគឺបុគ្គលឯកឧត្តមអបានយោរដ្ឋមន្ត្រីហៅនំហុងជាមួយបុគ្គលសំរងស៊ីអានឹងជារឿងក្តីដូចនេះมันមានពាក់ព័ន្ធនឹងរឿងគណៈបកនយោបាយទេអញ្ចឹងខ្ញុំសូមជម្រាបជូនបងប្អូនជនជាតិថាករណីនេះមិនមែនជារឿងនយោបាយទេវាជារឿងបុគ្គលនិងបុគ្គលចំពោះនីតិវិធីនៃការអនុវត្តរបស់តុលាការខ្ញុំយល់ថាតុលាការសុទ្ធតែជាអ្នកច្បាប់អញ្ចឹងទេគឺថាក្នុងការអនុវត្តដីកាអីផ្សេងផ្សេងវាផ្អែកទៅលើមូលដ្ឋានផ្លូវច្បាប់អានឹងចំណុចទី1ចំណុចទី2ចំពោះរដ្ឋសភាដែលមានគណៈកម្មការចន្ទ្រៃរដ្ឋសភាដែលជាអង្គការដឹកនាំកម្ពុជារបស់រដ្ឋសភានេះគឺថាលោកធ្វើទៅតាមគោលការណ៍ច្បាប់ដែរទី1ផ្អែកទៅលើរដ្ឋធម្មនុញ្ញទី2ផ្អែកទៅលើបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាហើយទី3ផ្អែកទៅលើច្បាប់ស្ដីពីលក្ខណិកៈអ្នកតំណាងរាស្ត្រអញ្ចឹងនេះគឺតាមការពិនិត្យរបស់ខ្លួនខ្ញុំផ្ទាល់ខ្ញុំឃើញថាដូចជាមានតម្លៃក៏គ្រប់គ្រាន់នៅក្នុងការដែលកំណត់ការដែលបញ្ចប់បេក្ខភាពជាអ្នកតំណាងរាស្ត្ររបស់អេដាមសមរង្ស៊ីទី1គឺសិទ្ធហើយនឹងបុព្វសិទ្ធហើយបន្តមកជាសមាជិកភាពរបស់អេដាមសមរង្ស៊ីពីអ្នកតំណាងរាស្ត្រអញ្ចឹងខ្ញុំយល់ថាគណៈកម្មការចន្ទ្រៃរដ្ឋសភាក៏ជាអង្គការកំពូលមួយរបស់រដ្ឋសភាអញ្ចឹងទេគឺថាខ្ញុំគាំទ្រចំពោះការសម្រេចរបស់គណៈកម្មការចន្ទ្រៃរដ្ឋសភាបាទហើយចំពោះបញ្ហាការវិភាគនេះខ្ញុំយល់ថាយើងមិនគួរមើលផ្សែងទេយើងគួរមើលប្រភពផ្សែងថាតើផ្សែងនេះវាមកពីភ្លើងមកពីណាមកហើយភ្លើងនេះអ្នកណាបានបង្កើតហើយដោយមូលហេតុអីបានជាបង្កើតភ្លើងឲ្យវាចេញជាផ្សែងនឹងបើយើងមើលត្រឹមតែផ្សែងអានឹងយើងរកមិនទាន់ឃើញអំពីប្រភពវាទេហើយដោះស្រាយបញ្ហាមិនចំទេបាទអានេះបញ្ហាប៉ុណ្្នឹងខ្ញុំសូមខ្លីប៉ុណ្្នឹងសិនបាទអរគុណប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងតែស្ដាប់កម្មវិធីវេទិកាសង្គមនិងនយោបាយលោកនាងអាចទូរស័ព្ទចូលរួមមកកាន់កម្មវិធីបើសិនជាមានចម្ងល់អាចសាកសួរវាគ្មិនទាំង3រូបដែលកំពុងតែមានវត្តមាននៅក្នុងបន្ទប់ផ្សាយតាមរយៈលេខទូរស័ព្ទពីរប្រព័ន្ធគឺ0666651055និងមួយប្រព័ន្ធទៀតគឺ0996666155ចាសជាសំណួរបន្តទៅទៀតចាសទៅកាន់លោកសុកអេសានដដែលតកតងទៅនឹងការលើកឡើងរបស់លោកអំបញ្ញមិញលោកបានអះអាងហើយថាករណីរបស់លោកសំរៀងស៊ីនេះគឺមិនមែនជារឿងនយោបាយទេហើយលោកក៏បានបកស្រាយមួយចំនួនដែរតកតងទៅនឹងទស្សនវិជ្ជានៃច្បាប់តើលោកអាចបកស្រាយបានទេហេតុអីបានជាការអនុវត្តសក្តីសម្រេចរបស់តុលាការនឹងកើតឡើងស្របពេលដែលកម្ដៅនយោបាយកំពុងតែកើតឡើងហើយក៏កើតឡើងនៅស្របពេលដែលមានការព្រមានពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះករណីរបស់លោកសំរៀងស៊ីចាសសូមអញ្ជើញខ្ញុំសូមជម្រាបជូនថាសភាពការនៅក្នុងប្រទេសមួយវាមានបញ្ហាច្រើនចា៎អញ្ចឹងទេបញ្ហាមួយចំនួនវាមានពេលវេលាខុសគ្នាហើយមានមួយចំនួនទៀតវាពេលវេលាស្របគ្នាចា៎ដូចជាបញ្ហាថាក្តៅកគុកនៅកម្ពុជាហ្នឹងក៏វាស្របពេលនឹងដែនភេរវកម្មនៅធ្វើបំផ្ទុះក្របបែកច្រើនកន្លែងនៅទីក្រុងប៉ារីសដែរអញ្ចឹងអាហ្នឹងគឺថាវាស្របគ្នាអញ្ចឹងវាមិនអាចប៉ាន់ស្មានត្រូវទេក៏ប៉ុន្តែយើងត្រូវអមើលក្ខណៈច្បាប់ថាតើការធ្វើនឹងវាត្រឹមត្រូវតាមនីតិវិធីនៃច្បាប់ដែរឬទេបាទអាហ្នឹងគឺថាបើយើងវិភាគតាមផ្អែកទៅលើគោលជំហរនយោបាយយើងវិភាគមិនត្រូវទេចា៎អញ្ចឹងខ្ញុំយល់ថា
ដែលសម្ដេចនាយករដ្ឋមន្ត្រីលោកបានលើកឡើងជាការពំមានក៏ដូចជាការដាស់តឿនដល់ភាគីដៃគូក្នុងវប្បធម៌សន្តិភាពនេះក៏នាយកាចិត្តមួយចង់កុំឲ្យកើតឡើងនៅបញ្ហាទេហើយការពំមាននេះគឺថាមិនមែនលើករណីបណ្ដឹងរបស់ឯដំហនំហុងចំពោះឯដំសមរង្ស៊ីទេគឺថារឿងផ្សេងចា៎បាទរឿងផ្សេងពីនឹងទេដូចជាបញ្ហាដែលបង្កើតបញ្ហាជាញឹកញាប់អីផ្សេងផ្សេងនេះគឺថាវាក្រៅអំពីបណ្ដឹងរបស់ឯដំហោនំហុងចា៎អញ្ចឹងនេះខ្ញុំយល់ថាมันគួរផ្សារភ្ជាប់បញ្ហានេះទៅជាមួយនឹងបញ្ហានៃសភាពការបច្ចុប្បន្នភាពនេះទេចា៎ក៏ប៉ុន្តែខ្ញុំយល់ថាជាការកត់សម្គាល់របស់ខ្ញុំទេតាំងពីដើមមកឯដំសមរង្ស៊ីគាត់ច្រើនតែដូចខ្ញុំនិយាយមិញថារកចំណុចភ្លើងនេះគាត់ជាដើមភ្លើងនិយាយឲ្យចំទៅកុំឲ្យពិបាកបងប្អូនប្រជាពលរដ្ឋអ្នកស្ដាប់គាត់គឺថាពីឆ្នាំខែ2ឆ្នាំ2006គាត់បានសន្យាហើយណាដែលមានខ្លឹមសារថាគាត់លែងមានបញ្ហាដែរឲ្យវាកើតបញ្ហាអីដើម្បីនឹងប្តឹងផ្ដល់ឬមួយក៏ការចោទប្រកាន់ដោយប្រការផ្សេងផ្សេងអាហ្នឹងពី2006 10ឆ្នាំមុនក៏ប៉ុន្តែមុនពេលបោះឆ្នោតឆ្នាំ2013យើងឃើញហើយគឺការវាយប្រហារជាច្រើនក្នុងនាមជាគណៈបកប្រឆាំងវាយប្រហារមកលើបកកណ្ដាលអំណាចវាខ្លាំងក្លាណាស់ក៏ប៉ុន្តែគឺថាវាមានការបត់បែនដោយសារថាយើងបានខិតខំកសាងនូវវប្បធម៌សន្តិភាពជាមួយគ្នាពីមុនឆ្នៃ22ខែ7 2014យើងលាត់ចោលក៏ប៉ុន្តែយើងយកអាក្រោយថ្ងៃ22ខែ7ឆ្នាំ2014នេះវាយកមកធ្វើជាមូលដ្ឋានក៏ប៉ុន្តែយើងមានការគួរឲ្យសោកស្ដាយដែរតែយើងឯកភាពគ្នាថាមានតែបញ្ហាសន្តិភាពគ្នាទេបាទយើងរកនៃលទ្ធផលជូនជាតិបានហើយនឹងស្ថិរភាពនយោបាយនៅក្នុងប្រទេសយើងបានក៏ប៉ុន្តែផ្ទុយទៅវិញគឺថាមិនមែនភាគីសម្ដេចដែលជួហ៊ុនសែននាយករដ្ឋមន្ត្រីនឹងជាអ្នកវាយប្រហារមុនទេគឺថាឯកឧត្តមសំស៊ីជាអ្នកវាយប្រហារមុនខ្ញុំឧទាហរណ៍ជាក់ស្ដែងពេលដែលគ្រួសារទាំងពីរហូបបាយសាមគ្គីនៅកម្ពុជាណាហូបបាយហើយគឺថាឯកឧត្តមសំស៊ីវាយប្រហារនឹងដោយសារសម្ដេចដែលជួហ៊ុនសែនគឺថាភ័យខ្លាចក្នុងការធ្លាក់ចេញពីអំណាចមានបញ្ហាដល់ខ្លួនបានជាគាត់មានរៀបចំឲ្យមានការហូបបាយនៅកម្ពុជាណាដោយឲ្យកូនយកចិត្តយកថ្លើមកូនឯកឧត្តមសំរងស៊ីទៅវិញអាបញ្ហានេះហើយជាដើមភ្លើងមួយដែរចា៎បាទអាហ្នឹងជាបញ្ហាមួយដែលយើងត្រូវពិនិត្យមើលថាតើគាត់គោរពពាក្យសម្ដីគាត់ទេតាំងពីឆ្នាំ2006មករហូតដល់ពេលនេះខ្ញុំយល់ថាទោះបីថាមានវប្បធម៌សន្តិភាពទៅបង្កើតឡើងថ្មីថ្មីក៏ដោយសន្យានៅក្នុងសេចក្តីប្រកាសរួមរវាងគណៈបកទាំងពីរសញ្ញេហត្ថលេខារវាងសម្ដេចដៃជួហ៊ុនសែនជាមួយនឹងឯកឧត្តមសមរង្ស៊ី7ចំណុចយ៉ាងណាក្តីគឺថាមិនបានអនុវត្តត្រឹមត្រូវទេមិនឲ្យតម្លៃគ្នាមិនជឿទុកចិត្តគ្នាហើយមិនវាយប្រហារគ្នានឹងក៏មិនតែធៀបពិតក្រោយពីសញ្ញេហើយគឺនៅវាយប្រហារគ្នាដដែលអញ្ចឹងខ្ញុំយល់ថាដើមភ្លើងនេះគឺកើតចេញពីឯកឧត្តមសមរង្ស៊ីហើយសម្ដេចដៃជួហ៊ុនសែនជាអ្នកដើរតាមជើងក្រោយទេចាសូមអរគុណអរគុណងាកមកខាងលោកអូវរៈវិញម្ដងចាស់កន្លងមកបើតាមការលើកឡើងអំពីពីលោកផ្ទាល់លោកបានបញ្ជាក់ហើយចំពោះករណីនេះគឺជាបញ្ហានយោបាយតើលោកអាចប្រាប់បានទេថាមានមូលហេតុឬក៏ដើមចមណាខ្លះដែលបានធ្វើឲ្យកម្ដៅនយោបាយហ្នឹងរហូតដល់មានការមានដល់ការចាប់ខ្លួនលោកសំរង្ស៊ីហើយការចាប់ខ្លួនលោកសំរង្ស៊ីហ្នឹងក្នុងគោលបំណងឲ្យប្រកាសជាការគម្រាមកំហែងមិនឲ្យលោកសំរង្ស៊ីវិលចូលស្រុកវិញឬក៏យ៉ាងណាចាសសុំចេញលោកអូវរៈចាសរឿងនេះជារឿងនយោបាយអត់មានខ្លឹមសារច្បាប់ទេទោះបីខ្ញុំបញ្ជាក់ណាទោះបីបទល្មើសជាក់ស្ដែងបទល្មើសនេះអត់ជាក់ស្ដែងទេព្រោះតាំងពី2008មកទោះបីមានបទល្មើសជាក់ស្ដែងក៏គណៈកម្មការចន្ទ្រៃហ្នឹងគឺមានសិទ្ធិតែក្នុងករណីភ្ជួរ PX ដើម្បីបើកចំហឲ្យមានការស៊ើបអង្កេតប៉ុន្តែបន្ទាប់ពីមានប្រជុំពេញអង្គត្រូវទៅដាក់ករណីទៅការប្រជុំពេញអង្គហើយទាមទារពីភាគ3ដដែលចាប៉ុន្តែធម្មតាអ្នកនយោបាយក៏បកស្រាយមួយផ្នែកដើម្បីទាញយករឿងពីនេះរឿងនឹងខ្លួនហើយខ្ញុំនិយាយនេះខ្ញុំថាឲ្យទាំងសងខាងព្រោះទាំងសងខាងខ្ញុំតាមដាននយោបាយអស់ច្រើនឆ្នាំមកគឺគាត់បកស្រាយក្នុងន័យមួយតែបានផលប្រយោជន៍រឿងនឹងខ្លួនទេដើមភ្លើងដើមហេតុនៃផ្សែងគឺភ្លើងនេះគឺភ្លើងមកពីនយោបាយនេះគឺមកទាំងសងខាងមិនមែនតែលោកសំស៊ីទេគឺទាំងសងខាងហើយខ្ញុំទាំងសងខាងនេះតាមពិតចេញមកពីលោកសំស៊ីផងក៏ចេញមកពីលោកហ៊ុនសែនផងរឿងនេះលោកអ្នកទាំងពីរខំព្យាយាមកេងចំណេញនយោបាយគឺជារឿងធម្មតាប៉ុន្តែកន្លែងខ្លះគាត់ធ្វើឡើងដោយមិនមានភាព
ថ្លៃធ្នូរឿងខ្លះគាត់កលិចកលុចគឺមានមែនហើយកន្លែងខ្លះគឺគាត់ដើរនិយាយដែលគ្មានមូលដ្ឋានប៉ុន្តែទោះបីយ៉ាងអញ្ចឹងក៏ដោយក៏គាត់មិនត្រូវប្រើច្បាប់ឬមួយតឡាកាក្នុងនៃមួយឧបករណ៍នយោបាយរឿងការប្រើប្រាស់តឡាកាក្នុងឧបករណ៍នយោបាយក៏ខុសដែរខុសធ្ងន់មែនទែនត្រង់ថាធ្វើឲ្យគម្រាមកំហែងហើយដោយសារអញ្ចឹងហើយតាមពិតស្ថានភាពនយោបាយក្នុងប្រទេសយើងអញ្ចឹងហើយបានរួមនឹងក្មេងៗយើងក៏ឈូឆរក៏អឿនឹងភាពក្លាហានក៏ចង់បានការប្រយុទ្ធអីចឹងទៅគាត់ចង់អីអ្នកឈឺចាប់ខ្លាហានតស៊ូអីចឹងទៅវេទនាអីចឹងទៅដល់ចឹងទៅយើងមាននយោបាយបរិយាកាសនយោបាយគឺតលតបរោះខ្លាហានហើយដល់ហ៊ាននិយាយគ្រប់រឿងទោះបីពិតមិនពិតក៏ហ៊ាននិយាយបានធ្វើនយោបាយជោគជ័យនៅក្នុងប្រទេសរំដួលយើងនេះហើយដល់សារអញ្ចឹងហើយបានយើងបានខ្ញុំថាជួនកាលអ្នកនយោបាយរៀងបានជួនកាលមកពីប្រជាប្រដ្ឋយើងដែរហើយជួនកាលមកពីបរិយាកាសនយោបាយរៀងបង្កើតអ្នកណាគេដែលចេះដឹងមានគំនិតជាតិចង់ធ្វើនយោបាយស្រុកខ្មែរធ្វើក៏ធ្វើអត់ជោគជ័យដែរព្រោះក្រឡេកតាមមិនទាន់គេទេចា៎រឿងដែលខ្ញុំសោកស្ដាយពេលឆ្លោះគ្នាមិនមានឆ្លោះគ្នាពីរឿងផលប្រយោជន៍ជាតិទៀតបើខុសគ្នាពីថាឥឡូវយកអត្រាពុនសាំងម្នាក់ចង់បាន1000ម្នាក់ចង់បាន500ធ្វើទុនលេងទៅថាធ្វើម៉េចយកប្រាក់ខែបានឲ្យបានប្រាក់ខែកម្មករខ្ពស់ជាងហ្នឹងអាហ្នឹងឆ្លោះគ្នាសំហេតុផលគ្រាន់បើដល់ពេលឆ្លោះគ្នាអត់មានតាក់ទងរឿងហ្នឹងពេលលោកលឿនគ្នាខ្ញុំចាំពេលលោកលឿនគ្នាក៏គ្មានលោកលឿនពីរឿងជាតិប្រមាណដែរតាក់ទងរឿងចៃអំណាចគ្នាចៃគណៈកម្មការគ្នាចៃស្គរគ្រប់ខ្ញុំថាចៃស្គរគ្រប់គ្នាណាគណៈកម្មការឲ្យមិនចៃគណៈកម្មការទៀតប្រធានគណៈកម្មការសើបានឡានថ្មីថ្មីទៀតបាទសូមបីសមាជិកគោជួយក៏បានធ្វើឡានថ្មីថ្មីដែរអាយដមឃើញស្រាប់ហើយតែអាយដមក៏អត់មានឡានថ្មីជិះប៉ុន្តែពួកអ្នកនយោបាយចែកស្គរគ្រប់គ្នាគឺយល់ឲ្យឡានថ្មីចេញមកណាថាវិការជាតិយើងទាំងអស់គ្នាហ្នឹងក៏ជិះឡានថ្មីអឺសងប់យកលុយយើងឲ្យយកទៅខ្ញុំមិនឃើញតន់ប្រាស់ដើម្បីផលប្រយោជន៍ជាតិអញ្ចឹងពេលគាត់ឆ្លោះគ្នាក៏អត់ឆ្លោះគ្នារឿងផលប្រយោជន៍ជាតិពេលគាត់លោកលឿនជាមួយគ្នាក៏អត់លោកលឿនជាគ្នាជាមួយផលប្រយោជន៍ជាតិអញ្ចឹងមិនជាប្រត់ត្រូវប្រយ័ត្នបន្តិចពេលគាត់លោកលឿនក៏ប្រយ័ត្នត្រូវប្រយ័ត្នដែរប្រយ័ត្នត្រង់ថាទីថាគាត់ថាឥឡូវយើងទាំងពីរអ្នកតោះឥឡូវលើកប្រាក់តឡើងប្រាក់ខែរៀងខ្លួនតើប្រាក់ខែរៀងខ្លួនបានលុយប៉ុណ្ណាខ្ញុំយកលុយពីប្រដ្ឋឯកភូមិតាមដានអង្គុយមើលអញ្ចឹងទុកឲ្យពីប្រដ្ឋក្រដើម្បីពួកគាត់លោកលឿនជោគជ័យក៏យើងអត់ចង់បានតាមពិតយើងចង់បានវប្បធម៌ប្រកួតប្រជែងប៉ុន្តែប្រកួតប្រជែងនៅថ្លៃធ្នូនៅយកស្មារតីរដ្ឋធម្មនុញ្ញជាចម្បងយកផលប្រយោជន៍ជាតិជាវិធានបទក្នុងការយើងប្រកួតប្រជែងបើមិនអញ្ចឹងមែនអាហ្នឹងខ្ញុំមើលទៅស្ថានភាពនយោបាយរបស់យើងគឺត្រូវធូរស្រាលជាងហ្នឹងហើយខ្ញុំឃើញក្នុងករណីជាច្រើនភាពកលិចកលុចរបស់អ្នកនយោបាយទាំងសងខាងគឺធ្វើឲ្យបរិយាកាសនយោបាយរបស់យើងអាប់អួរហើយយើងខូចឈ្មោះគ្រប់ពេលហើយដូចខ្ញុំថាយ៉ាងរាល់ថ្ងៃនេះយើងឃើញធ្វើខុសទាំងសងខាងចង់បញ្ចប់ណាខាតចុងចាប់លោកសំស៊ីគាត់ខាតប្រមាណដែរគាត់នៅក្រៅស្រុកគាត់ចូលចិត្តទៅស្រុកប្រាំងទូបីមានភាពលោកលឿនក៏គាត់អត់ចង់នៅស្រុកស្រុកដែរអញ្ចឹងមិនខ្ញុំទាយចាំតែខ្ញុំទាយថាគាត់អត់ចូលស្រុកទេព្រោះអីគាត់ចូលចិត្តនៅក្រៅប្រទេសជាងនៅក្នុងស្រុកនៅក្នុងស្រុកអត់មានបញ្ហាគាត់អត់ចង់តែចង់នៅផងរមក្នុងស្រុកស្រុកមានបញ្ហាគាត់ចង់នៅគាត់ចង់នៅទេអញ្ចឹងបញ្ហាគឺគាត់ចង់ចូលចិត្តដើរធ្វើជាជនរងគ្រោះដើរជាអ្នកតំណាងនៅការប្រយុទ្ធនៃភាពបដិការអញ្ចឹងទៅគាត់ចង់រូបភាពហ្នឹងហើយលោកហ៊ុនសែនបង្កើតរូបភាពហ្នឹងឲ្យគាត់ឥឡូវគាត់អររូបភាពហ្នឹងឲ្យលោកហ៊ុនសែនដើម្បីដើរទូទាំងពិភពលោកដើម្បីប្រអប់ប្រអួរពីប្រទេសកម្ពុជាផលប្រយោជន៍សម្រាប់ប្រទេសកម្ពុជាអត់មានផលប្រយោជន៍ទេប៉ុន្តែលោកហ៊ុនសែនក៏ធ្វើអញ្ចឹងតែថាមានផលប្រយោជន៍សម្រាប់ប្រទេសកម្ពុជាក៏អត់មានផលប្រយោជន៍សម្រាប់ប្រទេសកម្ពុជាដែរអញ្ចឹងគាត់បានគូបដិវត្តរបស់គាត់ដែលសំស្របនៅអ្វីដែលគាត់បង្កើតហ្នឹងដែរគាត់បង្កើតបរិយាកាសអញ្ចឹងគូបដិវត្តនៃគណៈបព្វឆាំងចេញមកបែបស្រៀងនឹងដែរចេះអរគុណចេះឃើញអំបញ្ញមិញមានការលើកឡើងហើយពីលោកសុកអេសាណែនាំពាក្យគណៈបព្វជិជនកម្ពុជាទៅលើករណីរបស់លោកសំរងស៊ីមិនមែនជារឿងនយោបាយសម្រាប់អធិស្នាតរបស់លោកអ៊ូវរៈអំបញ្ញមិញចាស់ក៏បានបញ្ជាក់ហើយដែរថាបញ្ហាករណីរបស់លោកសំរងស៊ីនេះគឺជារឿងនយោបាយងាកមកខាងលោកសូចន្ទាវិញចំពោះលោកផ្ទាល់ដែលជាចាចាតកតងទៅនឹងសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយសម្រាប់លោកសំឡឹងឃើញថាយល់យ៉ាងណាចំពោះការលើកឡើងរវាងលោកសុកអេសានរួមជាមួយនឹងលោកអ៊ូវរៈដែលមានទស្សនៈយើងមើលទៅមានទស្សនៈផ្ទុយគ្នាចាសូមចា៎បាទសម្រាប់ខ្ញុំវិញខ្ញុំមើលឃើញថាព្រឹត្តិការណ៍ថ្មីថ្មីចុងក្រោយតកតងទៅនឹងការចេញទីការចាប់ខ្លួនលោកសំស៊ីរហូតដល់រដ្ឋសភាចេញជាសេចក្តីប្រកាសដកបុព្វសិទ្ធិនឹងសមាជិកភាពរបស់លោកសំស៊ីជាដើមខ្ញុំគិតថាវាជារឿងនយោបាយពីព្រោះយើងឃើញថាបើយើងពិនិត្យទៅមើលអង្គហេតុហើយនឹងអ្វីដែលជាទោសកំហុសរបស់លោកសំស៊ីយើងឃើញថាជារឿងដែលកើតតាំងពីឆ្នាំ2008ម្ល៉េះក៏ប៉ុន្តែហេតុអីបានជាតឡាកាទើបតែចាត់ការរឿងនេះនៅឆ្នាំ2015មែនតើទៅលោកសំស៊ីមានវត្តមានពីឆ្នាំ2014យើងឃើញថាបង្កិតទៅមកទល់ពេលនេះរយៈពេលខ្ទង់2ឆ្នាំហើយអញ្ចឹងហេតុអីបានជាតឡាកាមិនចាត់ការនៅពេលនោះទើបតែរឿងថ្មីថ្មីនៅពេលដែលមានព្រឹត្តិការណ៍វាយអ្នកតំណាងរាស្ត្រ
ព្រឹត្តិការណ៍ដកលោកកឹមសុខាពីអនុប្រធានទី1នៃរដ្ឋសភាហើយនឹងព្រឹត្តិការណ៍បាតកម្មផ្សេងៗទៀតយើងឃើញថាតឡាការទើបតែចេញចាត់ការរឿងនេះអញ្ចឹងចង់មិនចង់វាជារឿងនយោបាយខ្ញុំមើលឃើញមួយទៀតឃើញថាមែនតើព្រឹត្តិការណ៍ដែលកើតមានឡើងនេះវាជាការបើយើងមើលក្នុងទស្សនៈនយោបាយគឺជាការប្រជែងកម្លាំងគ្នាហើយមែនតើទៅជាព្រឹត្តិការណ៍មួយដែលបង្កើតព្រឹត្តិការណ៍ដើម្បីបំភ្លេចព្រឹត្តិការណ៍ផ្សេងទៀតចោលយើងឃើញថាមកទល់ពេលនេះតឡាការមិនទាន់ចាត់ការករណីវាយអ្នកតំណាងរាស្ត្រពីររូបនៅឡើយហើយព្រឹត្តិការណ៍ផ្សេងផ្សេងទៀតដែលយើងឃើញប្រជាពលរដ្ឋជួបបញ្ហាផ្សេងផ្សេងរឿងដីធ្លីរឿងអីជាដើមមកយើងឃើញថាតឡាការមិនចាត់ការរឿងនេះទេក៏ប៉ុន្តែផ្ទុយទៅវិញតឡាការចាត់ការរឿងលោកសំស៊ីមុនអញ្ចឹងមានន័យថាបើរឿងនយោបាយយើងឃើញថាតឡាការហើយប្រព័ន្ធច្បាប់នៅកម្ពុជាយើងចាត់ការលឿនមែនទែនក៏ប៉ុន្តែបើរឿងពាក់ព័ន្ធទៅនឹងផលប្រយោជន៍ប្រជាពលរដ្ឋផលប្រយោជន៍សង្គមយើងឃើញថាតឡាការព្យាយាមចំណាយពេលយូរហើយមិនហាក់ដូចជាមិនចង់ចាត់ការរឿងនោះអញ្ចឹងចង់មិនចង់យើងគិតថាវាជារឿងនយោបាយការបំភ្លេចព្រឹត្តិការណ៍យើងឃើញថារដ្ឋាភិបាលបង្កើតព្រឹត្តិការណ៍ចាប់ខ្លួនលោកសំស៊ីនេះមែនទែនទៅជាការយកឃើញរបស់ខ្ញុំថាដំបូងឡើយរដ្ឋាភិបាលមិនចង់ចាប់ខ្លួនលោកសំស៊ីទេគាត់ទៅឲ្យលោកសំស៊ីនៅក្រៅស្រុកតែប៉ុណ្ណោះឯងក្នុងន័យថាចង់ឲ្យគណៈបកប្រឆាំងនៅកម្ពុជាចុះខ្សោយពីព្រោះគណៈអត់មានមេដឹកនាំការប្រកួតប្រជែងផ្ទៃក្នុងនឹងកើតមានដូច្នេះគណៈបកនេះអាចនឹងចុះខ្សោយក៏ប៉ុន្តែនៅពេលដែលលោកសំស៊ីប្រកាសវិលចូលស្រុកយល់ឃើញហើយថាមានកងកម្លាំងច្រើនមែនទែនដែលដាក់នៅតាមពលានយន្តហោះហើយចង់មិនចង់ប្រជាពលរដ្ឋខ្មែរនៅរាជធានីភ្នំពេញនេះមានការព្រួយបារម្ភពីសុវត្ថិភាពសង្គមអញ្ចឹងវាប៉ះពាល់ខ្លាំងមែនទែនទៅដល់សង្គមជាឃើញថាបើសិនជាមានព្រឹត្តិការណ៍នេះកើតឡើងនៅកម្ពុជាយើងអត់មានចំណេញអីសោះកាលណាមាននយោបាយមានវិបត្តិសេដ្ឋកិច្ចគ្មានលំនឹងសង្គមចលាចលដូច្នេះខ្ញុំគិតថាអ្នកនយោបាយនៅកម្ពុជាគួរតែបន្តនៅវប្បធម៌សន្តិភាពបន្តជជែកគ្នាឲ្យបានច្រើនជាអតិបរមាក្នុងគោលដៅតម្កល់ផលប្រយោជន៍ជាតិជាធំយើងគួរតែផ្ដល់មេរៀនដល់យុវជនជំនាន់ក្រោយក្នុងការធ្វើនយោបាយពីព្រោះយើងដឹងហើយខ្មែរយើងច្រើនតែលើកឡើងថាកាលណាធ្វើនយោបាយនៅប្រទេសកម្ពុជាមានតែ3ចំណុចទេទី1គឺទៅជាប់គុកទី2រត់ចោលស្រុកហើយទី3គឺស្លាប់ខ្លួនណាយើងគួរតែលុបបំបត្តិវប្បធម៌នេះចោលហើយទទួលយកឬក៏ប្រើប្រាស់វប្បធម៌ថ្មីវប្បធម៌ប្រជាធិបតេយ្យវប្បធម៌នៃការអត់ឱនក្នុងន័យថាជំរុញកម្ពុជាឲ្យមានការរីកចម្រើនយើងឃើញហើយចុងឆ្នាំ2015កម្ពុជានឹងចូលអាស៊ានសមារណកម្មទៅសមាគមអាស៊ានតើកម្ពុជាបានអីទៅប្រកួតប្រជែងជាមួយគេយើងពិនិត្យមើលទស្សនវិជ្ជានៃប្រទេសផ្សេងផ្សេងនៅជុំវិញយើងគេដើរទៅដល់ណាហើយក៏ប៉ុន្តែកម្ពុជាយើងនៅតែប្រកួតប្រជែងផ្ទៃក្នុងដែលយើងឃើញថាការប្រកួតប្រជែងផ្ទៃក្នុងរវាងកម្លាំងគណៈបកនយោបាយនេះគឺអត់ចំណេញដល់ជាតិទាល់តែសោះក៏ប៉ុន្តែផ្ទុយទៅវិញប្រទេសជិតខាងដែលនៅជិតយើងជាអ្នកចំណេញកប់កដោជាអ្នកដែលទទួលបានផលចំណេញច្រើនមែនទែនចា៎ដូច្នេះខ្ញុំយល់ថាអ្នកនយោបាយគួរតែគិតរឿងនេះបាទចា៎អរគុណចាស់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងតែស្ដាប់ចាស់កម្មវិធីវេទិកាសង្គមនៅនយោបាយប្រិយមិត្តមួយរូបបានទូរស័ព្ទចូលរួមអកានកម្មវិធីលោកសុជាតិនៅខាងអពុជិនតុងចា៎សូមភ្ជាប់ទូរស័ព្ទតែម្ដងអាឡូជម្រាបសួរលោកសុជាតិចា៎ហៅជម្រាបសួរលោកសុជាតិចា៎ហៅចា៎លោកសុជាតិទូរស័ព្ទមកពីខាងពោធិ៍ចិនតុងចា៎ចូលរួមនៅក្នុងកម្មវិធីវេទិកាសង្គមនិងនយោបាយពិភាក្សានៅក្នុងថ្ងៃនេះមានជាសម្ពោធចា៎សូមជើញទៅទៅបងប្រុសអូរិយហើយនៅលោកគ្រូពិភាក្សានៅផងចា៎បាទហើយខ្ញុំចង់ជួយជំនួយទៅកាន់ពុយនៅបងប្រុសនោះចង់ជួយថែមចេះសុជាតិសូមបញ្ជាក់បន្តិចសួរទៅកាន់វាគ្មិនមួយរូបណាដែរសូមឲ្យច្បាស់ជាងនៅបន្តិចបាទហើយខ្ញុំចង់សួរទៅលោកគ្រូសុខអីតាមចាចាបាទខ្ញុំចង់សួរទៅថាដូចលោកប៉ុលទីទៅមុនពេលបោះឆ្នោតហ្នឹងគាត់អត់មានទៅជាចូលឈ្មោះជាតំណាងរាជអីទៅទេតែពេលមកទៅទៅគាត់ហ្នឹងទៅដោះដូរនយោបាយមិនបានទៅជាចូលតំណាងរាជបានអីចឹងណា
តែយើងថានឹងពិការទុំទៅលើមួយដូចយ៉ាងនេះខ្ញុំទៅអត់ជឿបញ្ហានឹងច្បាប់នោះដែរចង់ឲ្យលោកគ្រូនឹងជួយបកស្រាយទៅនឹងដែរហើយយើងចង់ឲ្យទៅទៅទៅមិនមិនតែទេចា៎តែអានេះពិការសំខាន់របស់ខ្ញុំនោះខ្ញុំថាប្រហែលជានឹងការដាក់លម្អអឺយើងបាយគណៈបកទី2នេះថារដ្ឋាភិបាលអឺខ្ញុំមិនថារដ្ឋាភិបាលគាត់ថាហ្នឹងគេចង់ស្អាតយើងបាយអីចឹងទៅគាត់ថាគេពីថាយើងចង់ចាប់លោកសំទីអីចឹងទៅតាមប្រតិកម្មពីវិទ្យាករហ្នឹងអ្នកគ្រប់គ្រងហ្នឹងយើងប្រមាណអីចឹងហើយតែពីខាងគណៈប្រឆាំងវិញពួកគេចង់ដឹងដែរថាមានការទទួលមានការគ្រប់គ្រងពួកគេហ្នឹងបានប៉ុណ្ណាដែរអឺនៅទីងដែលពួកគេនឹងបត់ខណ្ឌផ្ទះរបស់ប្រជាពលរដ្ឋនៅសភាអីចឹងណាចា៎ខ្ញុំចូលរួមតែប៉ុណ្្នឹងឯងបងអរគុណច្រើនជាអរគុណសុជាតិជំរាបលាជួបគ្នាឱកាសក្រោយទៀតចាសសំណួរនេះគឺសួរទៅកាន់លោកសុខអេសានដែលជាអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាចាសសូមអញ្ជើញបាទអរគុណច្រើនចំពោះអ្នកបងសុជាតិដែលបានសួរអឺចំពោះនៃការចូលបានជាតំណាងរាស្ត្រជាប់ឆ្នោតរបស់ឯកឧត្តមសមរង្ស៊ីនេះគឺកោជបជាអ្នករៀបចំទៅតាមនីតិវិធីដែលមានចែងនៅក្នុងច្បាប់បោះឆ្នោតអញ្ចឹងទេយើងទាំងអស់គ្នាយើងទទួលស្គាល់ថាតើនីតិវិធីយ៉ាងម៉េចគឺថាដាក់ទៅតាមបញ្ជីរាយនាមបន្តបន្ទាប់ហើយគឺថានីតិវិធីយើងដឹងហើយថាបេក្ខជនដែលឈរឈ្មោះពីពេញសិទ្ធិរហូតមកដល់ត្រៀមបម្រុងនេះគេឲ្យលាលែងហើយបន្ទាប់មកបានបញ្ចូលបេក្ខជនថ្មីឲ្យមានឈ្មោះក្នុងបញ្ជីអានឹងបានគេបញ្ចូលអាដាមសមរង្ស៊ីបានចា៎អញ្ចឹងខ្ញុំយល់ថានីតិវិធីរបស់កោជោបដែលធ្វើនេះគឺថាគេធ្វើត្រឹមត្រូវទៅតាមបន្តបន្ទាប់ទៅតាមអនិញ្ញនៃច្បាប់បោះឆ្នោតហើយពីព្រោះបោះឆ្នោតយើងយកបញ្ជីរាយនាមដែលបានបញ្ជាក់នៅក្នុងកោជោបអញ្ចឹងនេះកោជោបបានធ្វើនឹងហើយយើងទាំងអស់គ្នាសិតតែទទួលស្គាល់រួចហើយអញ្ចឹងខ្ញុំយល់ថាបើសិនណាជាកោជោបធ្វើមិនត្រឹមត្រូវទេអានឹងសភាក៏មិនអនុម័តយល់ព្រមទទួលស្គាល់អាដាមសមស៊ីជាតអ្នកតំណាងរាស្ត្រជាប់ឆ្នោតដែរអានឹងទី1ទី2បើសិនណាជាធ្វើមិនត្រឹមត្រូវទេវាមានអង្គការមួយទៀតដែលជាអ្នកពិនិត្យមើលតើតើធម្មនុញ្ញភាពហ្នឹងវាត្រឹមត្រូវឬអត់អញ្ចឹងទេវាមានក្រមសាធម្មនុញ្ញមួយទៀតបើសិនណាជាធ្វើមិនត្រឹមត្រូវតាមនីតិវិធីនេះទេក្រមសាធម្មនុញ្ញមានសិទ្ធិដើម្បីធ្វើការបដិសេធអញ្ចឹងឥឡូវនេះរឿងនេះវាបានហួសពេលទៅហើយក្នុងការដែលបោះឆ្នោតបន្ទាប់មកឆ្នាំ2013នេះគឺថាធ្វើម៉េចនីតិវិធីឲ្យបានអាដាមសមរង្ស៊ីចូលអានឹងវាពាក់ព័ន្ធនឹងការសម្របសម្រួលនយោបាយផងដែររវាងគណៈបកនយោបាយដែលមានអាសនៈនៅក្នុងសភានេះបាទអានឹងបញ្ហាប៉ុណ្ណឹងសូមជម្រាបជូនប៉ុណ្ណឹងចា៎មានប្រិមិត្តបានទូរស័ព្ទចូលរួមជាបន្តទៀតនៅក្នុងកម្មវិធីគឺកញ្ញាស្រីមុំមកពីខាងខេត្តបាត់ដំបងចា៎អាឡូជម្រាបសួរស្រីមុំចា៎ចាស់ជម្រាបសួរបងចា៎ស្រីមុំចូលរួមនៅក្នុងកម្មវិធីមានជាសំណួរចាស់សូមអញ្ជើញចាបងដោយសារតែនិយាយអំពីការនៃការចាក់ខ្លួនលោកសំរៀងស៊ីហ្នឹងមុននេះបន្តិចនឹងខ្ញុំបានឃើញផេករបស់លោកសំរៀងស៊ីណាក៏បានលើកឡើងថាគណៈបព្វជិជនក៏ប៉ុន្តែធ្វើការកំពុងតែធ្វើរដ្ឋបហាររដ្ឋធម្មនុញ្ញហើយដែលគាត់បានលើកឡើងថាយើងដែលកើតឡើងចន្លោះមកដូចជាការចាប់ចាប់ខ្លួនលោកហុងសុខួរការវាដំណើររបស់គណៈបកសំរៀងស៊ីគណៈបច្ចុប្បន្នជាតិនឹងហើយនឹងការដកតំណែងលោកសំសខានិងការចេញនៃការចាប់ខ្លួនលោកសំគឺជាការធ្វើខុសជាមួយនឹងសន្ធិសញ្ញាពីក្រុងប៉ារីសកាលពីឆ្នាំ1991អញ្ចឹងខ្ញុំទៅតាមលោកពូសុខអេសានក្នុងនាមលោកពូជាតំណាងខាងគណៈបច្ចុប្បន្នកម្ពុជាតើលោកពូយល់យ៉ាងណាដែរចំពោះការលើកឡើងរបស់លោកប្រធានគណៈកម្មការសំរងស៊ីដែលតតគណៈកម្មាធិការថាកំពុងតែធ្វើខុសទៅទៅនឹងសន្ធិសញ្ញាទីក្រុងប៉ារីសឆ្នាំ1991ហើយដែលពាក្យថាធ្វើរដ្ឋបហាររដ្ឋធម្មនុញ្ញនឹងកំពុងតែធ្វើដោយជាថ្ងៃទី5ទី6ខែកក្កដាឆ្នាំ1997ដែរចា៎ចាអរគុណបងជាសំណួរសំខាន់របស់លោកពូសុខអេសានជួយបកស្រាយដល់នេះខ្ញុំផងចា៎ចា៎អរគុណចាចំពោះការចូលរួមរបស់ស្រីមុំចាសំណួរនេះចូលចាចំពោះស្រីមុំដែលបានទូរស័ព្ទសួរពីខេត្តបាត់ដំបងមកខ្ញុំយល់ថាពាក្យដែលស្រីមុំបានលើកឡើងមិញជាពាក្យរបស់អាដាមសមរង្ស៊ីហើយយើងដឹងហើយថាតើអាដាមសមរង្ស៊ីជាណានាជាប្រធានគណៈបកប្រឆាំងអញ្ចឹងបើគាត់ជាប្រធានគណៈបកប្រឆាំងគាត់និយាយអីដើម្បីឲ្យស្របទៅតាមគណៈបកកណ្ដាលនោះវាអត់មានទេអានឹងវាជាសត្យានុម័តអញ្ចឹងហើយអញ្ចឹងខ្ញុំយល់ថាការមានមតិរបស់អាដាមសមរង្ស៊ីវាគ្រាន់តែជាការបញ្ចេញមតិក្នុងនាមគាត់ជាប្រធានគណៈបកប្រឆាំងតែប៉ុណ្ណោះទេចា៎បាទចំណុចទី2សួរថា
វាផ្ទុយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេខ្ញុំយល់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសវាកើតនៅថ្ងៃ23ខែ10ឆ្នាំ91អញ្ចឹងបើប្រៀបធៀបមកឥឡូវនេះវា2015ជិតដាច់ទៀតទៅហើយវាច្រើនឆ្នាំណាស់ទៅហើយវា20ឆ្នាំជាងទៅហើយអញ្ចឹងក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសมันបានហាមឃាត់ថាมันឲ្យចាប់ហុងសុកហ៊ូក្នុងបទប្រព្រឹត្តបទល្មើសអីផ្សេងៗអត់មាននិយាយទេចា៎អានឹងគឺថាសូមជម្រាបជូនបងនិយាយអស់ច្បាស់អញ្ចឹងណាចា៎ហើយបងនិយាយវារួមថាអ្នកនយោបាយការវិភាគបើផ្អែកទៅលើការយល់ដឹងរបស់រៀងខ្លួនវាខុសគ្នាហើយផ្អែកទៅលើនិន្នាការនយោបាយវាកាន់តែខុសគ្នាទៀតទៅហើយពីព្រោះទៅចែកគ្នានឹងវាអត់មានអ្នកណាជាគេហៅថាឲ្យអភិជាក្រិតឯករាជ្យពិតប្រកបនោះវាអត់ទេណែអរហូតទៅដល់ថាជាអង្គការចាត់តាំងខ្ពស់បំផុតដែលយើងហៅថាក្រមសាធម្មនុញ្ញនឹងពេលដែលក្រមសាធម្មនុញ្ញបកស្រាយនឹងក៏មានអ្នកនយោបាយខ្លះឬមួយអ្នកវិភាគខ្លះគាត់វាយតម្លៃថាក្រមសាធម្មនុញ្ញអៀងដែរអានឹងយើងមិនដឹងថារនណាឲ្យវាឯករាជ្យពិតប្រកបនោះវាអត់ឃើញណែអញ្ចឹងយើងត្រូវផ្អែកទៅលើសភាពការជាក់ស្ដែងផ្អែកទៅលើអង្គច្បាប់អង្គហេតុហើយនឹងអស្ថាប័នជាអ្នកមានភារកិច្ចទទួលខុសត្រូវអានឹងបានហើយខ្ញុំនិយាយត្រង់ខ្ញុំគន់តែណែនាំពាក្យគឺថាខ្ញុំផ្អែកលើចំហគណៈបព្វជិជនហ្នឹងតែខ្ញុំមកនិយាយនេះខ្ញុំអត់មានផ្អែកលើអីទេអញ្ចឹងខ្ញុំយល់ថាដូចជាករណីអេដាមហុងសុខួរអានឹងយើងមើលឃើញទាំងអស់គ្នាហើយថាគាត់នឹងបានផ្សព្វផ្សាយនៅព័ត៌មានដែលវាប្រឆាំងពីខ្លឹមសារដើមនៃកិច្ចព្រមព្រៀងរវាងប្រទេសកម្ពុជានិងវៀតណាមពីថ្ងៃ18ខែ2ឆ្នាំ1979ក្នុងសេចក្តីប្រកាសទាំងពីរនឹងគេពង្រឹងខ្សែបន្ទាត់ព្រំដែនឲ្យទៅជាខ្សែបន្ទាត់មិត្តភាពសាមគ្គីភាពសហប្រតិបត្តិការក៏ប៉ុន្តែផ្ទុយទៅវិញការបង្ហោះដែលផ្សាយចេញនោះគឺថាភាគីទាំងពីរទៅជាចុះកិច្ចព្រមព្រៀងរំលាយខ្សែបន្ទាត់ព្រំដែនទៅវិញវាផ្ទុយអំពីការពិតអញ្ចឹងទេអានេះវាជាបទល្មើសមួយហើយបើសិនណាជារដ្ឋាភិបាលក៏ដូចជាគណៈបព្វជិជនមិនប្រតិកម្មបញ្ហានេះទេគេអាចចោតគណៈបព្វជិជនក៏ដូចជារដ្ឋាភិបាលរដ្ឋាភិបាលជំនាន់សាធារណរដ្ឋប្រជាមានិតថាជាអ្នកកបតជាតិហើយចា៎អានឹងទោះនឹងមិនមែនធម្មតាទេពីព្រោះគាត់មូលបង្កាច់រដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាថាចុះអន្តរលេខាជាមួយវៀតណាមរំលាយខ្សែបន្ទាត់ព្រំដែនអានឹងក្នុងនាមយើងជាប្រជាពលរដ្ឋយើងទូទៅតើយើងអាចទទួលយកបានឬអត់ចា៎បាទអានឹងបញ្ហាមួយបញ្ហាបាទអេដាមសំរងស៊ីដូចលើកខាងដើមហើយខ្ញុំយល់ថាជាគំនិតរបស់ខ្ញុំខ្ញុំយល់ថាជារឿងផ្លូវច្បាប់ទេត្រង់ថាវាផ្សារភ្ជាប់នឹងសភាពការនយោបាយបច្ចុប្បន្នភាពក៏ប៉ុន្តែមិនមែនជារឿងនយោបាយទេចា៎តែតាអ្នកវិភាគផ្សេងទៀតអានឹងអាចមានយល់ខុសពីខ្ញុំដែរបាទសូមអរគុណអរគុណចា៎សំណួរដដែលចា៎ទៅកាន់លោកឧបវរៈវិញម្ដងយល់ឃើញយ៉ាងណាដែរចំពោះការលើកឡើងរបស់លោកសុកអេសានរួមជាមួយនឹងការអសាកសួរពីប្រិមត្តបាញ់មិញចាស់សុំជួយរឿងលោកសំរស៊ីប្រកាសជារឿងនយោបាយហើយព្រោះអីសុំបីតែឲ្យលោកសំរស៊ីខ្លាយជាតំណាងរាស្ត្រក៏រំលងច្បាប់ដែរតាមពិតក្រសួងយុតិធម៌ត្រូវចេញលិខិតថ្កោលទោសមួយដែលបញ្ជាក់ថាលោកសំរស៊ីស្អាតស្អំចា៎ឥឡូវនេះអត់ស្អាតស្អំសោះអញ្ចឹងកាលនឹងលិខិតនឹងចេញរបៀបមិនខ្ញុំឆ្ងល់ខ្ញុំឆ្ងល់ដែរហើយតាមពិតលោកសំរស៊ីត្រូវមានឈ្មោះក្នុងបញ្ជីរបស់ឆ្នាំ2013ទៀតលោកសំរស៊ីក៏មានឈ្មោះនឹងដែរហើយអញ្ចឹងតាមពិតយើងមើលការសម្របសម្រួលនយោបាយនេះគឺធ្វើឡើងតាំងពីដើមមកហើយខ្ញុំស្នើថាឥឡូវនេះសម្របសម្រួលនយោបាយបន្តែត្រូវពង្រឹងនឹងការអនុវត្តច្បាប់បើសិនជាអត់ទេខ្ញុំមើលទៅខ្ញុំមិនដឹងជាតើដំណើរការវិជាតៃយ៉ាងម៉េចទេពលជាពិសេសនៅពេលដែលយើងធ្វើដោយស្រេចចិត្តក្នុងការវិភាគទៅលើគណៈបកដំណើររាជគណៈបកប្រឆាំងទៅលោកហុងសុខួរតើពិតលោកហុងសុខួរគាត់បានលើកឡើងគាត់បានផ្សព្វផ្សាយយ៉ាងម៉េចប៉ុន្តែគាត់យកឯកសារមកពីអ្នកណាគេយកដឹងទេណាប៉ុន្តែរដ្ឋាភិបាលតាមពិតគាត់មានប្រព័ន្ធផ្សព្វផ្សាយគ្រប់គ្រាន់ក្នុងការបកស្រាយទៅវិញយកបញ្ជាក់ឯកសារពិតហ្នឹងណាយកមកផ្សព្វផ្សាយមកដើម្បីបង្ហាញពីភាពលើកើរបស់លោកហុងសុខួរតាមពិតលោកហុងសុខួរមានប័ណ្ណល្មើសតែមួយគឺប័ណ្ណលើកើប័ណ្ណលើកើអត់មានទោសជាប់ពន្ធនាគារទេប័ណ្ណលើកើសម្រាប់អ្នកនយោបាយគឺខាត់បងនៃការគ្រប់គ្រងពីប្រជាពលរដ្ឋហើយហ្នឹងគឺជាខាត់បងមួយដ៏ធំបំផុតសម្រាប់អ្នកនយោបាយហើយតាមពិតរដ្ឋាភិបាលក្នុងការប្រកួតប្រជែងបើសិនជារដ្ឋាភិបាលមានសមត្ថភាពហើយមនុស្សនៅក្នុងជួររដ្ឋាភិបាលជួរគណៈបព្វជិជនមានសមត្ថភាពរាប់មិនអស់បើសិនជាគាត់គ្រាន់តែតតល់គឺខ្ញុំមើលទៅគាត់មានឯកសារនិងមានលទ្ធភាពសមត្ថភាពគ្រប់គ្រាន់ក្នុងការតល់ប៉ុន្តែក្នុងជួររដ្ឋាភិបាលបើតាមខ្ញុំដឹងអ្នកដែលមានអ្នកដែលចេះមិនហ៊ានចង្អល់អ្នកចង្អល់ជួនកាលអត់ចេះទេដើរទៅចង្អល់ទេដោយសារអញ្ចឹងហើយបានការប្រើប្រាស់ធនធានមនុស្សនៅក្នុងគណៈបកគឺមិនខ្ញុំមើលទៅគឺហាក់ដូចជាមានអ្នកបកាយអោបជើងជាងអ្នកបកាយអានបកាយនិយាយបកាយយល់ដឹងជាងហើយនឹងជាមូលហេតុមួយដែលសារអញ្ចឹងទៅគឺសម្បូរតអ្នកអែបអោបសម្បូរត
ដែលហៃអើសបោតអ្នកយុះញងសបោតអ្នកលៀពណ៌ដល់ចឹងទៅនយោបាយរបស់យើងនេះគឺចឹងគឺវានៅឆ្លុះតែគ្នាចឹងហើយខ្ញុំស្គាល់គណៈបកប្រឆាំងក៏ខ្ញុំស្គាល់ដែរគឺស្រៀងគ្នាទេអ្នកដែលចិត្តស្និទ្ធមែនទែនគឺលោកប្រធានតាមអោបជើងលោកប្រធាននឹងគឺច្រើនមែនទែនហើយដល់សារចឹងទៅនយោបាយនឹងគឺពួកអ្នកអែបអបហៃអើញុះញង់លៀបពណ៌គេបើចុះបញ្ចូលឲ្យស្អប់នេះស្អប់នោះយូរយូរទៅវារៀលដាល់អារោគហ្នឹងវារៀលដាល់លោកក្មេងចំនួនក្រោយទៀតខ្ញុំឃើញតាម Facebook ក្មេងចំនួនក្រោយចេះបកកែលឿនមែនទែនគឺបកកែជេបកកែជេបកកែលៀបពណ៌គេបកកែវាយប្រហារដោយគ្មានមូលដ្ឋានមិនព្រមបកកែស្រាវជ្រាវយករោប្រូផោះតាំងនឹងរោឯកសារពិតប្រកបទេអត់ស្ូវបកកែអាហ្នឹងគឺគាត់ធុញទ្រាន់ជាងមែនតែបើថាជេវិញលឿនមែនទែនហើយគាត់ហៃអើតាមគេឈូឆោវិញលឿនមែនទែនហ្នឹងគឺគ្រោះថ្នាក់មិនមែនគ្រោះថ្នាក់តែចំនួនចាស់ទេឥឡូវនេះវារោគនេះឆ្លងដល់ចំនួនក្មេងខ្ញុំថារឿងនេះគឺទៀមទាពេលវេលាយូរមែនទែនដើម្បីស្រាយនៅចំណងដែលចាស់បានអ្នកនយោបាយចាស់គាត់ចងហ្នឹងបាទចាអរគុណសូមមកកាន់លោកអូសូចន្ទាបន្តិចមានអ្វីបន្ថែមទេចូលរួមចាស់សូមជើញខ្ញុំសង្កេតឃើញចេះអ្នកនយោបាយនៅប្រទេសកម្ពុជាធម្មតាអាណត្តិបោះឆ្នោតម្ដង5ឆ្នាំក៏ប៉ុន្តែយើងឃើញថារយៈពេល5ឆ្នាំបន្ទាប់ពីបោះឆ្នោតហើយអ្នកនយោបាយហាក់ដូចជានៅឃោសនាដដែលហាក់ដូចជាអត់មានរដូវឃោសនាពិតប្រាកដទេអញ្ចឹងយើងឃើញថាវាខុសពីសង្គមជាតិបតៃផ្សេងទៀតដែលមាននៅលើពិភពលោកនៅពេលដែលចប់ពីការបោះឆ្នោតគេចាប់ផ្ដើមគណៈបកដែលឈ្នះឆ្នោតគេអនុវត្តនៅគោលនយោបាយរបស់ខ្លួនដើម្បីបំពេញទៅតាមអ្វីដែលជាកិច្ចសន្យាសង្គមនោះសម្រាប់គណៈបកប្រឆាំងវិញគឺព្យាយាមរៀបចំអ្វីដែលជាគោលនយោបាយដែលល្អជាងមុនដើម្បីទាក់ទាញប្រជាពលរដ្ឋក្នុងការបោះឆ្នោតក៏ប៉ុន្តែនៅកម្ពុជាវិញយើងឃើញថា5ឆ្នាំវាយប្រហារគ្នាអត់មានថ្ងៃណាលុះទេនឹងចំណុចទី1បាទចំណុចទី2យើងឃើញថានៅកម្ពុជាយើងមើលបើនិយាយអំពីនីតិរដ្ឋរដ្ឋាភិបាលតែងតែប្រកាសថាកម្ពុជាមាននីតិរដ្ឋពិតប្រាកដតែយើងមានច្បាប់ច្រើនមែនទែនក៏ប៉ុន្តែបើយើងពិនិត្យទៅមើលការអនុវត្តច្បាប់ប្រសិទ្ធភាពនៃការអនុវត្តច្បាប់យើងឃើញថាច្បាប់នៅកម្ពុជាយើងហាក់ដូចជាមានស្តង់ដារ2ដែលការអនុវត្តដែលមានស្តង់ដារ2នឹងហើយដែលធ្វើឲ្យអ្នកដែលងាយរងគ្រោះជាងគេគឺក្រុមដែលមិនមែនជាអ្នកគ្រប់គ្រងរដ្ឋាភិបាលនិយាយចំគឺក្រុមដែលប្រឆាំងឬក៏ក្រុមសង្គមស៊ីវិលឬក៏សហគមន៍ណាមួយដែលមិនស្របជាមួយរដ្ឋាភិបាលក៏ប៉ុន្តែសម្រាប់ក្រុមដែលគ្រប់គ្រងជាមួយរដ្ឋាភិបាលយើងឃើញថាច្បាប់ហាក់ដូចជាមិនចាត់ការក្រុមទាំងអស់នោះបើទោះបីជាមានករណីណាមួយដែលខុសច្បាប់ក៏ដោយអញ្ចឹងដែលយើងឃើញថាកម្ពុជាយើងគួរតែដល់ពេលពង្រឹងនីតិរដ្ឋឲ្យមាននីតិរដ្ឋពិតប្រាកដដើម្បីឲ្យសង្គមមានការពិវត្តពិតប្រាកដយើងមែនតើទៅយើងមើលទៅនៅពេលដែលនីតិរដ្ឋនៅមានភាពកំសោយយើងឃើញថាច្បាប់គ្រាន់តែជាឧបករណ៍នៃអ្នកនយោបាយតែប៉ុណ្ណោះអញ្ចឹងច្បាប់មិនមែនជាដាច់ថែបច្បាប់មិនមែនជាឧបករណ៍ដែលផ្ដល់យុទ្ធធម៌ពិតប្រាកដដល់សង្គមទេបាទចា៎អរគុណដោយសារតែពេលវេលានៅក្នុងកម្មវិធីវេទិកាសង្គមនិងនយោបាយចិត្តឈិនចុះដល់ទីបញ្ចប់មួយសំណួរចុងក្រោយទៅកាន់វាគ្មិននៅទាំង3រូបពាក់ព័ន្ធទៅនឹងប្រធានបទយើងចា៎ឃើញថាលោកសំរៀងស៊ីបានលើកពេលត្រឡប់មកកាន់មេតុភូមិវិញគឺពលគឺមកកាន់ប្រទេសកម្ពុជាដែលគ្រាន់តែបញ្ជាក់ថានឹងធ្វើដំណើរមកកាន់ប្រទេសកម្ពុជាយើងក្នុងពេលឆាប់ៗប៉ុន្តែមិនទាន់បានកំណត់ពេលវេលាច្បាស់លាស់សម្រាប់លោកអេសានដែលលោកសុកអេសានដែលជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកយល់យ៉ាងណាដែរចំពោះការបញ្ជាពេលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញពីសំណាក់លោកសំរងស៊ីចាសសូមអញ្ជើញខ្ញុំយល់ថាឲ្យអ្នកក្រៅនិយាយជំនួសឯកឧត្តមសំរងស៊ីដូចជាមិនត្រូវពីព្រោះមានតែឯកឧត្តមសំរងស៊ីទេថាតើពេលណាមកឬពេលណាមិនមកចាអានេះខ្ញុំជឿជាក់អញ្ចឹងក៏ប៉ុន្តែបើកាលណាយើងនិយាយមុនពេលឯគាត់អនុវត្តនោះមិនទាន់ឃើញលទ្ធផលជាក់ស្ដែងទេវាហាក់ដូចជាយើងជាគ្រូទាយហើយគ្រូទាយនេះវាមិនត្រូវទៅទៀតចាពីព្រោះយើងដឹងណាស់ណាមួយដែលប៉ាន់ស្មានថាថ្ងៃ16យប់ថ្ងៃ16អាដាមសំស៊ីមិនមកស្រុកខ្មែរចាគឺថាគាត់ប្រកាសហើយគឺសើហៅពីដីទៅដល់ហើយណាសឹងថាបើអត់កប៉ាហោះគាត់ហោះមកខ្លួនឯងដែរក៏ប៉ុន្តែទីបំផុតនេះទីចុងក្រោយវាទៅជាអត់អញ្ចឹងជាបញ្ហាមួយខ្ញុំយល់ថាកត្តាកំណត់វាស្ថិតនៅលើខ្លួនអាដាមសំស៊ីទេតែបើសិនណាជាគាត់យល់ថាគាត់ចង់ធ្វើជាវីរជនដោយអ្នកស្រីអង្គសានសុជីគាត់គួរតែមកដែរណែអានឹងខ្ញុំយល់ជាអត្តនោម័តរបស់ខ្ញុំទេបើសិនណាជាគាត់មិនមកទេអានឹងកុំគាត់បញ្យោខ្លួនឯងទៅប្រៀបធៀបនឹងអ្នកស្រីអង្គសានសុជីហើយបញ្ហានេះសូមឲ្យអ្នកគ្រប់ត្រ
អាដាមសំរាំងស៊ីក្តីឬមួយអ្នកមិនគាំក្រដីគឺថាវិភាកខ្លួនឯងទៅចា៎បាទថាតើវាប្រកាសនិយមត្រង់ចំណុចណាណាយើងមិនអាចនិយាយជំនួសគាត់បានទេចា៎ហើយចាំតែថាមកមែនអានឹងឃើញវត្តមាននៅពោជតុងអានឹងឃើញចា៎អានឹងបានយើងថាតាមក្រោយត្រូវបាទសូមអរគុណអរគុណត្រឡប់មកលោកអ៊ុំវិរៈវិញសំណួរមិនទៅណាឆ្ងាយទេតកតងទៅនឹងការវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញរបស់លោកសំរៀងស៊ីសម្រាប់លោកតើលោកយល់យ៉ាងណាដែរថាគាត់គួរតែមកឬក៏មិនមកបើសិនជាលោកសំរៀងស៊ីមកនឹងចំណេញអ្វីខ្លះហើយខាតអ្វីខ្លះចា៎បើមិនមកវិញខ្ញុំបានធ្វើគ្រូទាយឲ្យទាយថាគាត់អត់មកថ្ងៃ16យប់ថ្ងៃ16ហើយគ្រូទាយឆុតយូរជួនកាលឆុតម្ដងជួនកាលខុសអានឹងមិនគេហៅថាគ្រូទាយមិនគ្រូមិនគ្រូដឹងប៉ុន្តែដោយសារខ្ញុំទាយអញ្ចឹងគឺដោយសារខ្ញុំដឹងពីការកង្វះវិរិភាពរបស់លោកសំស៊ីតាមពិតគេអត់បន្ទោសលោកសំស៊ីដែលអត់មានវិរិភាពអញ្ចឹងទេពួកឯងនរណាគេក៏ចង់សក់ដែរមិនចង់វិបាកដែរប៉ុន្តែកុំឲ្យតែគាត់ប្រៀបធៀបទៅលោកសំស៊ីអង្គសំស៊ីសុខីបើសិនគាត់ប្រៀបធៀបអានឹងគេថាឲ្យគាត់ហើយហ្នឹងគឺត្រឹមត្រូវសំនួរសួរគាត់មកឬមួយអត់ចម្លើយថាគណៈបកកណ្ដាលអំណាចមិនចង់ឲ្យគាត់នៅក្នុងពន្ធនាគារទេលោកសំស៊ីក៏អត់ចង់នៅក្នុងពន្ធនាគារដែរបើសិនគេចង់គេមិនចេញការពេលគាត់នៅកូរ៉េទេហើយក៏មិនមុនគាត់មកហ្នឹងក៏គេខ្ញុំចាត់ទុកហៅបាញ់គម្រាមណាបង្កើតគណៈកម្មការអីចឹងទៅធ្វើស្អីស្អីមួយចំនួនដើម្បីធ្វើម៉េចបង្ហាញថារដ្ឋាភិបាលមានឆន្ទៈពិតប្រាកដក្នុងការចាប់ពុនជាប់គាត់ប៉ុន្តែបើសិនគេចង់ចាប់មិនទេគេចាំបាច់ធ្វើអញ្ចឹងចាំគាត់ទៅចូលក្នុងស្រុកហើយចាំដកអភ័យឯកសិទ្ធគាត់ចាំប្រើកើតកម្មការដើម្បីចាប់គាត់ឬមួយតាមពិតមានចាំបាច់កម្មការគាត់ត្រូវចាប់លោកសំស៊ីមួយបលិសគេចាប់មនុស្សរាប់រៀងរាល់ថ្ងៃទៅអានឹងចឹងឲ្យមិនថារដ្ឋាភិបាលក៏អត់ចង់ឲ្យលោកសំស៊ីនៅក្នុងពន្ធនាគារទេលោកសំស៊ីរឹតតែអត់ចង់ជាប់នៅពន្ធនាគារទៀតដោយសារអញ្ចឹងមកខ្ញុំទាយថាគាត់អត់មកហើយក៏អត់មានគាត់អត់ចូលពន្ធនាគារប៉ុន្តែសំណួរសួរបើគាត់សិនគាត់មកបើសិនគាត់មកគណៈបកគាត់ជាអ្នកចំណេញលោកសំស៊ីនឹងមានរូបភាពមួយដែលដាក់សម្ពាធឲ្យគណៈឲ្យរដ្ឋាភិបាលក្នុងការចរចាហើយនឹងអ្វីដែលគាត់រូបភាពមួយគឺវរៈប្រោះគាត់ចាប់បានមានរូបភាពវរៈប្រោះរដ្ឋាភិបាលគឺគាត់ចាញ់បើសិនគាត់មកណាបើសិនជាចាប់លោកសំស៊ីដាក់ពន្ធនាគារបង្កើតវរៈប្រោះមួយដែលរដ្ឋាភិបាលមិនចង់ឲ្យទេគាត់រដ្ឋាភិបាលមិនចង់ឲ្យលោកសំស៊ីកាន់ខ្លាយទៅជាវរៈប្រោះក្នុងបេះដូងក្មេងៗដែលកំពុងចូលចិត្តភាពក្លាហានផងអញ្ចឹងគឺរដ្ឋាភិបាលចង់បានឲ្យលោកសំស៊ីមានរូបភាពនឹងទេបើសិនជារដ្ឋាភិបាលអត់ចាប់លោកសំស៊ីគឺជាការបង្ហាញភាពទុនខ្សោយមួយភាពដើរថយក្រោយទុនខ្សោយមួយបាននៃចិត្តអសឿងគឺជារូបភាពមួយដែលលោកហ៊ុនសែនគាត់តែងតែការពារតែគាត់ជាបរិសុទ្ធខ្លាំងនៅក្នុងប្រទេសកម្ពុជាអញ្ចឹងក្នុងករណីដែលមិនចាប់វិញគឺបាត់បង់រូបភាពមួយហ្នឹងហើយការគ្រប់គ្រងដោយប្រើនៃការបំភ័យគឺនឹងមិនមានប្រសិទ្ធភាពដូចពីដើមហើយក្នុងករណីហ្នឹងគឺអាចប៉ះពាល់ទៅលើអំណាចរបស់លោកហ៊ុនសែនប៉ុន្តែមិនប្រកាសជាអំណាចរបស់គណៈបព្វជិជនទេខ្ញុំមើលទៅលោកហ៊ុនសែនប្រហែលជាខាតបើសិនជាលោកសំស៊ីមកប៉ុន្តែគណៈបព្វជិជនអាចចំណេញបើសិនជាជំរុញឲ្យមានការកែប្រែណាមួយប៉ិនឥឡូវនេះគាត់អត់មកហើយក្នុងពាក្យភាសាអង់គ្លេសគាត់ថាគាត់នឹងមក in the next few days មកនៃ3ទៅ4ថ្ងៃហើយបើថ្ងៃ19 3ទៅ4ថ្ងៃគួរទៅថ្ងៃទី9 10ថ្ងៃថ្ងៃទី20ហើយខ្ញុំនៅទទាយថាគាត់អត់មកទៅថ្ងៃ9 10ថ្ងៃទី20ហ្នឹងខ្ញុំមើលទៅគាត់នឹងរោគផ្លូវដើម្បីចរចាមុននឹងគាត់ឈានមកអញ្ចឹងគាត់ខ្ញុំជឿជាក់ថាគាត់នឹងមកនៅពេលដែលមានកិច្ចព្រមព្រៀងណាមួយដែលធានានៅសុវត្ថិភាពរបស់គាត់បាទចាអរគុណដោយសារតែពេលវេលាបានឈានចូលមកដល់ចាសូមសំណួរចុងក្រោយទៅកាន់លោកសូចន្ទាចាជាចុងក្រោយពាក់ព័ន្ធទៅនឹងករណីដែលតើលោកគិតថាអ្វីទៅជាការដោះស្រាយដ៏ល្អបំផុតសម្រាប់លោកសំរងស៊ីក៏ដូចជាសម្រាប់គណៈបកសង្គ្រោះជាតិចាសូមខ្ញុំជាការយកឃើញរបស់ខ្ញុំដំណោះស្រាយសម្រាប់គណៈបកប្រឆាំងដែលអាចធ្វើកិច្ចការបន្តទៀតគ្មានអ្វីក្រៅពីការចរចាគ្មានអ្វីក្រៅពីការជជែកគ្នាពីព្រោះយើងមើលបတ်ពិសោធន៍នៅលើពិភពលោកនេះគ្មានឡើយសង្គ្រាមដោះស្រាយបញ្ហានោះក៏ប៉ុន្តែសូមឲ្យការចរចាដែលយើងមានរួចទៅហើយវប្បធម៌នៃការជជែកគ្នានោះសូមឲ្យវប្បធម៌នៃការជជែកគ្នានេះដោយស្មោះត្រង់ដោយស្មើភាពហើយដោយទទួលយកទាំងអស់គ្នាយើងមិនចង់បាននៅវប្បធម៌ចរចាមួយដែលមិនស្មោះត្រង់ហើយបង្កប់នៅល្បិចកលក្នុងការកេងចំណេញនយោបាយទៅវិញទៅមកទេពីព្រោះយើងឃើញថាបើសិនជាគណៈបកទាំងពីរដែលមានអាសនៈនៅក្នុងសភាមិនអាចស្វែងរកការជួបពិភាក្សាគ្នាបានទេយើងឃើញថាផលប្រយោជន៍ជានឹងខាតបង់ហើយមុខមាត់របស់កម្ពុជា
នឹងល្បីនៅក្នុងភាពមិនល្អនៅលើឆាកអន្តរជាតិដែលយើងឃើញថានេះគឺជាបញ្ហាប្រឈមសម្រាប់កម្ពុជាយើងចា៎អរគុណប្រិយមិត្តដែលស្ដាប់ជាទីមេត្រីលោកនាងកំពុងតែស្ដាប់កម្មវិធីវេទិកាសង្គមនិងនយោបាយដែលសារទៅពេលវេលានៅក្នុងកម្មវិធីបានឈានចូលមកដល់អរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិយមិត្តបានតាមដានស្ដាប់កម្មវិធីនេះជាពិសេសគឺអរគុណសម្រាប់វាគ្មិនទាំង3រូបដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីវេទិកាសង្គមនិងនយោបាយរបស់វត្តសុវិយោនៅក្នុងថ្ងៃនេះចា៎កម្មវិធីយើងនឹងចាប់ផ្សាយឡើងវិញជូនប្រិយមិត្តស្ដាប់ចា៎នៅថ្ងៃអាទិត្យទី22វិច្ឆិកានៅវេលាម៉ោង1រហូតដល់ម៉ោង2រសៀលចា៎ខណៈនេះវត្តមាននាងខ្ញុំឆេងសរិយាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរួមជាមួយនឹងវាគ្មិនទាំង3រូបដែលមានវត្តមាននៅក្នុងបន្ទប់ផ្សាយចា៎សូមអរគុណនិងសូមជម្រាបលា